ក៏បាននិយាយពាក្យនេះថាម្នាក់អ្នកដ៏មានព្រះបន្ទូលថាឯងនឹងក្រស្នាការបើមានសិក្ខុទថារបស់អ្នកបានធ្វើឲ្យទាន់ពេលវេលានោះមានសេចក្តីសង្ស័យត្រូវអបតិទុកក្នុងការបង្កើតនិងកែសម្រួលឯកសារដែលបានមកពីប្រទេសចិនមានការកើនឡើងនៅក្នុងការធ្វើឲ្យមានការកើនដល់កម្រិតខ្ពស់នៃក្រសួងសេដ្ឋកិច្ចនិងសង្គមជាតិខ្មែរតូចមួយលើពីមេចំការនិងបន្លែនិងសាច់រឿងទាំងអស់ដែលបានមកប្រទេសចិនមានការកើនឡើងនៅក្នុងការធ្វើឲ្យមានភាពងាយស្រួលដល់ការអភិវឌ្ឍនៃបន្លែនិងផ្លែឈើជាច្រើនដែលបានមកពីប្រទេសចិនមានការចូលរួមរបស់សាធារណជនមានភាពងាយស្រួលដល់អ្នកដទៃទៀតដែលជាអ្នកមានគុណសម្បត្តិនៃវត្ថុដែលជោគជ័យបានចេញផ្សាយដោយខេត្តសៀមរាបប្រភេទនៃសិទ្ធិស្របថាបាលកម្ពុជានិងថៃមានរីងងគួរដល់សង្ឃឹមហេតុអ្វីបាទលើកដែលធ្វើការជាមួយអ្នកដឹកជញ្ជូនមកពូឡើងដោយការមិនពេញចិត្តចំពោះគុណភាពខ្លាំងឡើងទៀតធ្វើយ៉ាងម៉េចបងអាចមានប្រភេទហើយអង្គុយនៅក្នុងការធ្វើឲ្យមានភាពងាយស្រួលដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងសារព័ត៌មានឆ្នាំនេះមានអ្នកណាម្នាក់ដែលបានធ្វើឲ្យមានភាពងាយស្រួលដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងសារព័ត៌មានឆ្នាំនេះជាលើកចុងឆ្នាំប្រៀបបាន